តើធ្វើដូចម្តេចដើម្បីកែប្រែចរិតមនុស្សចុះចិត្តជាណែនច្រើនរឿងកែគេហ្នឹងនឹងពិបាកបន្តិចបើយើងកែខ្លួនឯងនឹងគាត់បើងាយបើយើងមានតែធ្វើជាគំរូឯងបើសិនជាចង់កែគេណាឧទាហរណ៍ថាបើអ្នកនឹងជាមនុស្សចុះចិត្តច្នៃតើតាមអត្តចិត្តច្នៃមានចាប់ផ្ដើមនិយាយបន្តិចបង្អាក់បន្តោសបង្អាប់គេឲ្យលើកខ្លួនឯងឬក៏ថាចាប់ផ្ដើមអរចំណុចខ្សោយគេអីចឹងអញ្ចឹងពេលអ្នកនឹងបានល្អបានប្រសើរយើងទៅអបអរសាទរយើងរាក់ទាក់យើងរួសរាយយើងសម្ដែងការសប្បាយចិត្តជាមួយលើកទឹកចិត្តចឹងទៅយើងមិនសម្ដែងថាគាត់នឹងជាមនុស្សអក្រក់អីទេយើងដឹងថាមនុស្សហ្នឹងជួយចិត្តច្នៃជួយកាន់នៅពីមុខយើងនឹងនិយាយល្អលើកជើងលើកដៃប៉ុណ្ណាទៅខ້ອຍក្នុងនិយាយដើមយើងបើយើងដឹងក៏យើងកុំប្រកាន់ទោះអូសដំណើរពេកប៉ុណ្ណឹងពេលខ្លះធ្វើមិនដឹងទៅហើយធ្វើជាគំរូល្អទៅថ្ងៃក្រោយយើងអាចជួយកែមនុស្សហ្នឹងឲ្យបានល្អឡើងវិញហើយគឺយើងត្រូវប្រយ័ត្នខ្លួនឯងកុំឲ្យច្នៃគេដែរពេលគេបានគេមានហើយរោគច្នៃហ្នឹងធ្វើឲ្យមានបញ្ហាច្រើនណាស់នៅកន្លែងវត្តអារាមកន្លែងធ្វើការសាលារៀនស្ថាប័នរដ្ឋឯកជនអីក៏ឆ្លោះប្រកែកប៉ណ្ណឹងប្រជែងនិយាយអេចអូចចាក់ដោតគ្នានឹងមិនចេះចប់មិនចេះហើយដោយសារច្នៃច្រើនខ្មែរយើងមានពាក្យមួយហៅវប្បធម៌ក្តិចត្រួយហ្នឹងឃើញគេល្អឃើញគេភាសាខ្ពងខ្ពស់មិនបាននេះចេះតែខ្លាចគេល្អជាងហើយហ្នឹងវាមាននៅក្នុងចិត្តមនុស្សគ្រប់តែគ្នាហ្នឹងទាំងប្រសាទាំងលោកវើមានវិទលាសាយើងប្រាប់ខ្លួនឯងនឹងឲ្យចេះមិនក្នុងធម៌លោកមានពាក្យមួយថាមុទិតាមានន័យថារៀនសប្បាយចិត្តនឹងអ្វីដែលគេបានប្រសើរគួងពោះជោគជ័យគេមានកិត្តិយសគេឈ្មោះគេរស់ស៊ីមានគេរស់ស៊ីបានគេឡើងបុណ្យឡើងឋានៈឡើងប្រាក់ខែយើងចិត្តប្រតិជនមានពេលខ្លះគួរច្នៃនេះខ្លះយ៉ាងទៅប៉ុន្តែថាហាត់ពុតលួតដំទៅបុណ្យគេមានគេបង្ហែងបានគេបានយើងសប្បាយចិត្តរីករាយអបអរសាទរវានៅក្នុងក្បួនវិទ្យាសាស្ត្រគេថាបើយើងទម្លាប់ធ្វើទម្លាប់ល្អនឹង30ថ្ងៃទៅវាបានមកជារបស់យើងថាញឹមញែមរស់រាយត្បិតតែពេលខ្លះក្នុងចិត្តនឹងវារឹងខ្មូលខ្មាញ់អីខ្លះប៉ុន្តែថាទម្លាប់ឈ្នះវាទៅយូរយូរទៅវាទៅជារឿងលែងចំណែនវាទៅជារឿងសប្បាយចិត្តមួយគេដែលគេបានជោគជ័យនឹងបើពេលខ្លះទៅអ្នកនឹងបានជោគជ័យដោយរឿងមិនល្អខូចអីយ៉ាងហ្នឹងយើងមិនទៅអរជាមួយប៉ុន្តែយើងទៅជាអាណិតវិញចំណែននៅតែមិនល្អទៅដែរហ្នឹងអញ្ចឹងថ្នាំប្រសាទចំណែនឬក៏ក្នុងធម៌លោកហៅអ៊ីសាគឺមុទិតាប្រថាត្រេកអរជាមួយនឹងភាពជោគជ័យឲ្យតល់ធ្វើរឿយៗទៅបានឈ្នះហ្នឹងមកសំណួរទីនេះបងប្អូនយើងសួរថាស្លាប់គាត់មានកូនស្លាប់2នាក់អឺពិបាកធ្វើចិត្តណាស់ហើយស្លាប់នឹងយូរដែរហើយជាង10ឆ្នាំហើយបើនឹកទៅក៏ចេះតាសោកស្ដាយមានវិបដិសារីស្ដាយស្នោះកូនហ្នឹងអានោះវាជាធម្មជាតិរបស់មនុស្សនឹងជាសាមញ្ញជនបុតិជនហ្នឹងវាមានបបដិសារីកកចៈស្ដាយខ້ອຍនឹងអឺច្រើនខាត់មិនបានទេព្រះរាជបុគ្គលក៏នៅមានដែរដូចជានាងវិសាខាពេលចៅស្លាប់ទៅយំនឹងវត្តដាក់ព្រះក៏មានដែរលោកជាព្រះរាជបុគ្គលផងបើក្នុងពុទ្ធសាសនាលោកឲ្យមានវិធីសាស្ត្រជំនួសការគាត់សោកស្ដាយអត់ប្រយោជន៍នឹងវាទៅជារឿងធ្វើ
បនធ្វើអំពើល្អអតិសសាជូនគាត់ឥឡូវអាត្មាមានករណីមិត្តភ័ក្តិរបស់អាត្មាផ្ទាល់រៀនជាមួយគ្នាបើណាជាអកុសលកុសខ្យល់កុសខ្យល់ទៅងូតទឹកទៅគោខ្យល់គោស្លាប់ទៅតាំងអាយុប្រហែលជា30កាលនោះស្លាប់យូរដែរហើយម្ដាយនឹងយំសោកបោកខ្លួនកូនកំឡោះហើយគេប្រកែផងគេស្អាតផងធ្វើការបានប្រាក់ខែច្រើនផងយំសោកសំណោះសម្រាប់គិតថាអាយុបាល់ថាបើគាត់តែយំសោកសំណោះហ្នឹងវាអត់ស្អើបានជាប្រយោជន៍អីប្រមាណទេពីព្រោះកូនស្លាប់ហើយតែយំសោកបោកបាល់ជាងទៀតក៏មិនបានកូននឹងមកវិញដែរវាជំនួសដោយការគ្រាន់តែសោកសង្រេងស្ដាយកូននឹងឲ្យធ្វើមានលុយធ្វើបណ្ណាល័យមួយទៅធ្វើផ្លូវមួយខ្សែទៅដាក់ឈ្មោះទៅឧទ្ទិសជូនកូននឹងទៅឬក៏គ្មានលុយច្រើនទេធ្វើទូមួយដាក់ឧទ្ទិសជូនកូនបើគ្មានលុយច្រើនធ្វើអីធំដុំទេទៅដាក់បាតនៅមុខផ្ទះទៅវត្តទៅវាយកអីនឹងទៅនឹងក៏ឧទ្ទិសជូនជាប្រចាំរឿយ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 អញ្ចឹងទៅអារម្មណ៍ដែលនឹកសំណោះហ្នឹងវាទៅជាជំនួសដោយនឹកថាអូអញបានធ្វើបុណ្យអារម្មណ៍បុណ្យអារម្មណ៍កុសលហ្នឹងមកជំនួសពេលនឹកស្ដាយសំណោះកូននឹកថាអូអញបានធ្វើបុណ្យនេះជូនអញធ្វើបានបានធ្វើបុណ្យនោះជូននៅក្នុងធម៌លោកហៅតេខេណានុប្រទានហ្នឹងជាការយកអារម្មណ៍បុណ្យមកជំនួសអារម្មណ៍សោកស្ដាយនឹងចិត្តសោកស្ដាយហ្នឹងនិយាយភាសាខ្មែរយើងហៅថាអារម្មណ៍ហ្នឹងក្នុងធម៌គឺចិត្តហ្នឹងឯងចានឹងវាវិធីសាស្ត្រមួយដែលជួយបើមួយទៀតថ្មថាបើសិនជាយើងក្នុងធម៌មកបងថាយំសោកបោកខ្លួននឹងអត់បានប្រយោជន៍អត់បានប្រយោជន៍សោះមកវាធ្វើបាបខ្លួនឯងវាស្ថានភាពចិត្តហ្នឹងបើនៅក្នុងធម៌លោកហៅទោសចិត្តទៅទោមនស់ចំពោះការប្រត់ប្រាសហ្នឹងហើយវាគ្មានបានប្រយោជន៍ដល់ខ្លួនឯងគ្មានបានប្រយោជន៍ដល់អ្នកស្លាប់ហ្នឹងទាល់តែសោះមកអើអានវាមានខ្មែរយើងជួយចិត្តយល់ច្រឡំខ្លះថាម៉ែឪស្លាប់តលយំអានឈ្មោះថាកូនល្អអាហ្នឹងកូនខ្លះហ្នឹងពេលម៉ែឪនៅរស់ហ្នឹងមិនព្រមទៅមើលមិនព្រមទៅថែទេដល់ពេលម៉ែងាប់តាំងមកយំសោកបោកខ្លួនណាហ្នឹងមិនជាបានប្រយោជន៍អីទេវាត្រូវមើលពេលម៉ែនៅមានជីវិតម៉ែឈឺជួនកាលម៉ែឈឺបុគ្គលឲ្យតែកូនណាមួយហើយឯងនេះអាងទៅនៅឆ្ងាយហ្នឹងអូហៃហៃអញ្ចឹងទៅយងកាយម៉ែឈឺបើមកឲ្យលុយមើលម៉ែទៀតក៏មានដែរយកដល់ម៉ែស្លាប់ហ្នឹងតាំងមកយំសោកបោកខ្លួនអាហ្នឹងມັນជាប្រយោជន៍ទេហើយបើមួយទៀតពេលដែលចាស់ជ្រាទៅពេទ្យគេឲ្យចេញមកផ្ទះហើយហ្នឹងថ្មឲ្យយបល់ថាគុំនាំគ្នាទៅយំសោកសើចស្រាក់អីដឹកដកអីជាមួយគាត់នឹងពីពេលហ្នឹងគាត់ត្រូវរៀបចំធ្វើដំណើរទៅហ្នឹងជាងក្នុងបុរាណគេឲ្យដាក់បបត់ជុំវិញខ្លួនគេមុនលោកមកសូត្រមុនទៅអញ្ជើញចៃតាមកថ្វាយអង្គមទៅដើម្បីឲ្យមនុស្សហ្នឹងមានអារម្មណ៍ល្អនឹងបុណ្យកុសលហ្នឹងចិត្តហ្នឹងវាចាប់រឿងល្អល្អប៉ុន្តែតែយើងមិនដឹងយើងទៅអោបជើងអោបដៃយំអសិអសិហ្នឹងចុងក្រោយភាសាក្នុងអភិធម្មលោកហៅមរណាសន្នយវ័នចិត្តចុងក្រោយនឹងវាដោតទៅលើអីដោតទៅលើកូនអសេអសាយមយេអាយាទៅវាកើតទៅជាចង្ចក់តកែនៅផ្ទះកូននឹងទៅវាវិលវល់ចិត្តហ្នឹងណាយ៉ាងណាប្រយ័ត្នប្រយែងកុំបង្ហាញខ្លួនតាពេលហ្នឹងมันល្អទេរៀបចំឲ្យគាត់បានដំណើរបានល្អជាគីសរុបមកវិញរឿងកូនដែលស្លាប់ទៅនឹងឧស្សាហ៍ធ្វើបុណ្យកុសលទិសជូនទៅហើយពេលណានឹកស្ដាយសំណោះកូននឹកដល់អំពើល្អដែលយើងបានធ្វើទៅវា replacement ណាហ្នឹងជំនួសអាហ្នឹងយើងបានធូរស្បើយខ្លះអញ្ចឹងអានេះខ្ញុំគិតថាឆ្លើយបានពីរសំណួរចាំមើលបងប្អូនមានសំណួរអីនៅក្នុង Facebook អាចឆ្លើយបានតាមពេលវេលា
มันมีบางคนน่าสวยนะนี่มีสมนุปเสียงติดได้นี่เกมืองี้คือเกมืองี้ชมกันนะให้ชมกันนะขังอันนั้นบาปเตะอันนี้บัดบัดสู้ดังแน่เลยกีมืองี้อย่างนั้นบาปเนี่ยมืองี้อันดับเป็นยืนขังเกนั้นอันนั้นยืนเนี่ยบาปไปหมดดอกปัญหาเกิดท้ายบางกีมืองี้ให้ยืนในทุ่งทมึงเกิดท้ายยืนอ่อนอันนั้นគេអ្នកថាបណ្ណាយើងមួម៉ៅក្តៅខាយមួយគេនឹងយើងបាបយើងបាបដែរនឹងឯងមានសម័យព្រះនោះមានតាមួយនោះមុំមុំម៉ងមុំម៉ងមកព្រះទៅតាមួយព្រះអង្គតបែបបងប្អូនស្អប់ស្ដាប់ហើយមកជេរព្រះគាត់នឹងបកែកំណាបជាមួយកោសកៈព្រាមព្រាមជំនាញផ្នែកខាងជេរហ្នឹងគាត់មកជេរ500បាត់ជេរហត់ពេកទៅទាំងហក់ទៅសុំឈប់សិនព្រះអង្គថាលើថាគុតសុំនិយាយម្ដងបានណានិយាយព្រះអង្គហើយទៅពេលព្រាមមកពេលភ្ញៀវមកលេងផ្ទះព្រាមឯងទៅធ្វើម៉េចហើយព្រាមនោះដែរទេបើគេមកលេងយើងម្ចាស់ផ្ទះហ្នឹងយើងរៀបបាយទឹកឲ្យគេតែហើយដល់ព្រះអង្គសួរទៅចុះបើភ្ញៀវហ្នឹងគេហូបបាយហើយសួរថាបាយទឹកបានទៅលើពីណាបានព្រាមហ្នឹងថាបើភ្ញៀវហ្នឹងហូបហើយបាយហ្នឹងបានមកលើម្ចាស់ផ្ទះវិញទៅព្រះអង្គថាហ្នឹងឯងព្រាមឯងជេរថាគុតប្រមាណហ្នឹងទៅថាគុតឆ្អែតហើយអញ្ជើញយកទៅវិញចុះអេចឹងបានគាត់ភ័យហ្មងគាត់ភ័យគាត់ជេរនឹងជេរព្រះដើម្បីឲ្យព្រះខឹងដល់ព្រះអត់ខឹងនោះវាឡងមកវិញឡងមកពុទ្ធថាគុតឆ្អែតហើយពាក្យជេរនឹងអញ្ជើញយកទៅវិញចុះអញ្ចឹងក៏គាត់ភ័យស្លន់ស្លោអញ្ចឹងទៅតែចុងក្រោយបានថ្វាយគុំសុំទូព្រះអង្គវិញហើយអាហ្នឹងគេជេរព្រះណាព្រាមមួយទៀតនោះមុំមុំម៉ងជេរលបងម៉ងទៅព្រះអង្គនៅស្ងៀមទេតាតាហ្នឹងថាអូខ្លាចកណាយហ្នឹងបាននៅស្ងៀមហ្នឹងឯងអានព្រះអង្គថាគួលពៀលមើលឃើញគេអ្នកអត់ធន់ហ្នឹងថាជាអ្នកខ្លាចទៅវិញតាមពិតទេអ្នកដែលខាងក្រោតនឹងជាមនុស្សអក្រក់ណាស់មានរឿងវែងឆ្ងាយប៉ុន្តែខ្ញុំគិតថាវាត្រឡប់មកវិញថាក្នុងលោកនេះវាមានមនុស្សខ្លះពេញចិត្តយើងមានមនុស្សខ្លះគេមិនពេញចិត្តយើងហើយយើងធ្វើល្អប៉ុណ្ណាជួយក៏គេនៅតែទាស់ចិត្តល្អប៉ុណ្ណាក៏ឲ្យតែគេខឹងយើងគេទាស់ចិត្តគេរកកន្លែងចំណុចខ្សោយថាគេនិយាយដើមអេចអូពីយើងចឹងតែតែយើងធ្វើម៉េចទៅយើងផ្គប់ចិត្តមនុស្សម៉េចទៅបានត្រាស់ជាព្រះហ្នឹងមាននៅតែមានគេរោរឿងឲ្យមកយើងសាមញ្ញជនមានអីថាគេមិនពេញមានអ្នកខ្លះមិនពេញចិត្តចឹងបើយើងធ្វើល្អទៅហើយបើគេមិនយល់គេមិនដឹងតែហ្នឹងអើហ្នឹងរឿងរបស់អ្នកឯងខ្ញុំធ្វើល្អអស់ពីចិត្តប៉ុណ្ណឹងហើយខឹងខឹងផ្លែតបានហើយឆាប់បាត់ដែរអូនេះមានសំណួរមួយនេះបងប្អូនក្នុង Facebook ថាចុះចំណែកប្តីប្រពន្ធជេរគ្នាតែមានទោសយ៉ាងណាអើអាហ្នឹងវាស្មើនឹងបាចភ្លើងដាក់គ្នាទុះទុះហើយបើអាហ្នឹងបើនិយាយពីហូបលាមកវិញរួមតុកមួយគ្នាហើយបើនិយាយពីបាចភ្លើងវិញបាចដាក់គ្នាទៅវិញទៅមក
អានឹងមិនប្រកែទេអឺតលថាវចេះអត់ធុនចេះយុគយល់ខ្លះបានបានបើមិនចឹងទេដៅកាហាយដៅកាហាយហើយមិនបានសុខទេអឺនេះមានអ្នកសួរនេះមានអ្នកសួរនេះមិនសើបបានធ្លាប់ស្ដាប់ពាក្យនឹងថាលោកម្ចាស់គ្រូតថាគតមានន័យយ៉ាងម៉េចតថាគតនឹងពុទ្ធហៅខ្លួនព្រះអង្គដោយប្រសងហៅខ្លួនឯងអាត្មាអញ្ចឹងដល់ពុទ្ធលោកហៅខ្លួនព្រះអង្គតថាគតអញ្ចឹងហើយវាសព្វនាមហៅខ្លួនព្រះអង្គបាទអឺអឺនេះពីរឿងជិបជេរប្រមាថឪពុកម្ដាយនេះកូលីកាំងមោមិនអានឈ្មោះមិនទេអឺអានឹងបាបហើយខោសុកខ្មែរយើងវាសបោណាឥឡូវនឹងបាត់លុយថ្ងៃមុនមានកូនស្រីនោះអាយុ30ជាងទៅលក់អីស្អីទេមករាប់លុយទៅបាត់លុយ3000ហើយឪពុកនៅក្បែរហ្នឹងកាប់ឪពុកស្លាប់ទៅឥឡូវហ្នឹងវាធ្ងន់ធ្ងរណាស់ដោយសារជីវភាពនោះផងការអប់រំតិចផងហើយចិត្តនឹងវាអកុសលនឹងវាធ្ងន់ធ្ងរផងទៅវាលាយឡំគ្នាអស់ទៅអឺអឺមែនភីតាលីស្អែកស្អែកនៅពេលព្រឹកនៅវត្តនៅវត្តនេះវត្តរីវៀបងស្អែកពេលព្រឹកឲ្យទៅពេលថ្ងៃត្រូវទៅអើវត្តពលុពុទ្ធចៈវិញទៅមើលសពតកប៉ះហោះអឺឥឡូវយើងឡានមានសំណួរផ្សេងទៀតដែរបងប្អូនយើងបានសួរនិយាយពីរឿងជារឿងនេះរឿងពិបាករឿងជំអ្នកខ្លះទៅមានជំងឺប្រចាំកាយមានអ្នកសួរជំងឺសោកសង្រេងក្នុងចិត្តជាប្រចាំអានឹងពិបាកព្យាបាលអឺអស់សង្ឃឹមវិបដិសារីស្ងួតបើនៅក្នុងធម៌លោកហៅសោកៈបើវាស្ងួតវាខ្សោះវាអត់មានជីជាតិទេក្នុងចិត្តក្នុងជីវិតនោះវាអស់លីងអញ្ចឹងទៅវាមានមនុស្សអ្នកកើតអញ្ចឹងដែរអឺវាមានជំងឺបាក់ទឹកចិត្តជំងឺថប់បារម្ភតឹងណែនអីចឹងណាបាទអឺវាជារឿងជំងឺក្នុងផ្លូវចិត្តហើយវាត្រូវការព្យាបាលតាមផ្លូវចិត្តហ្នឹងច្រើនឥឡូវឧទាហរណ៍ថាក្នុងករណីនាងបដាចាអញ្ចឹងអឺអស់លីញវបលាស់ទៅជាជំងឺឈួតណាសោកសង្រេងពួកបាត់បងប្តីបាត់បងកូនអីចឹងបើនៅព្រះអង្គមានវិធីសាស្ត្រជួយនាងបដាចាហ្នឹងដោយសារមនុស្សក្នុងភូមិក្នុងស្រុកហ្នឹងគ្មានណាគេរាប់អានាងបដាចាទៀតទេគេចាត់ទុកថាជាមនុស្សឈួតគេដេញគប់ដេញវាយបន្ទាប់ពេលបានជួបព្រះអង្គព្រះអង្គដូចថារយៈរាប់អានហៅប្អូនស្រីអញ្ចឹងទៅជាគិតថាអូអញមិនមែនឯកាណាអញមានបងប្រុសមួយដែរណាព្រះអង្គហៅមនីប្អូនស្រីអញ្ចឹងបាទដល់អញ្ចឹងចាប់ផ្ដើមមានសំណើមវិញតាមផ្លូវចិត្តអញ្ចឹងអញ្ចឹងបានស្មាតថាអ្នកដែលមានអាជំងឺអស់សង្ឃឹមសោកសង្រេងស្ដីបន្ទោសឲ្យខ្លួនឯងនឹងកុំស្គមនៅម្នាក់ឯងទៅរមមិត្តភ័ក្ដិណាដែលជិតស្និទ្ធហើយអាចជួយចែកម្លែករឿងរ៉ាវនឹងក៏ជារឿងមួយល្អដែរដែលធ្វើឲ្យទឹកចិត្តនឹងបានសើមស្រស់មកវិញខ្លះហើយជាយាមរៀនដោះលែងខ្លួនឯងពីអតីតកាលកុំសើរែកពុនរឿងមុននឹងមកច្រើនពេកយើងហួសហើយហ្នឹងប្លែងវាចោលកុំសើស្ពាយវាស្ពីងស្ពូងពេកកុំ
ទម្លាប់បន្ទោសខ្លួនឯងអាជំងឺសោកសង្រេងនឹងភាកច្រើនកើតមកពីរឿងវិប្បដិសារីបន្ទោសខ្លួនឯងបន្ទោសអ្នកនេះបន្ទោសអ្នកនោះបន្ទោសចុះបន្ទោសឡើងទៅជីវិតនឹងវាអត់មានន័យអីទៀតទេអញ្ចឹងតឡាកុំស្ពាយកុំស្ពាយរឿងសំពីសំពោះក្នុងចិត្តនឹងច្រើនពេកលះកាត់ឲ្យឲ្យផុតទៅរឿងណាហួសហើយនឹងកុំសូវហើយហើយបើសិនជាប្រមូលមកវិញប្រមូលរឿងល្អល្អបើថាមានពេលទេក៏ដើរសម្រាកក៏កាត់បន្ថយសម្ពាធការងារនឹងខ្លះទៅក៏បានដែរកុំប្រឹងរហូតដល់សម្លាប់សុខភាពផ្លូវកាយសុខភាពផ្លូវចិត្តនឹងមិនស្រួលទេហើយសាស្ដាប់ធម៌ស្ដាប់បានបើមានពេលធ្វើសមាធិក៏ជារឿងជួយដែរមានពេលខ្លះទៅក៏អាចជួបលោកគ្រូពេទ្យផ្នែកចិត្តសាស្ត្រនឹងក៏អាចជួយដែរថ្នាំមិនឲ្យថ្នាំមកមុខមិនអាចព្យាបាលបានទេត្រូវការការស្ដាប់ធម៌ស្ដាប់បានហ្នឹងជាប្រចាំខ្ញុំគណនាថាពេលជួបអ្នកដែលមានវិបត្តិហ្នឹងច្រើនដែរប៉ុន្តែហើយគាត់ប្រើថ្នាំហើយប៉ុន្តែប្រើទៅបានជួយមួយពេលមួយពេលប៉ុន្តែពេលមិនបានព្យាបាលពីខាងក្នុងមកចិត្តមិនរឹងមាំចិត្តនៅតែតូទុននៅតែស្ដីបន្ទោសនៅតែមានវិបដិសារីនៅតែភ័យនៅតែខ្លាចចឹងទៅវាអត់ជាព្រោះយើងព្យាបាលតែពីខាងក្រៅអញ្ចឹងត្រូវស្ដាប់គាត់មានវិធីសាស្ត្រមួយគឺថាគាត់ស្ដាប់ជាប្រចាំអញ្ចឹងទៅស្ដាប់ទៅវាជួយបានច្រើនតាមដែលខ្ញុំកណាថាភាពទទួលបានហ្នឹងពុទ្ធបរិស័ទនៅស្រុកខ្មែរក្តីមកស្រុកអាមេរិកាំងនេះក្តីគាត់ដូចថាធរហ្នឹងអាចជាទីពឹងនៅពេលដែលគាត់បញ្ហាស្មុគស្មាញពិបាកចិត្តអីហ្នឹងខ្ញុំកណាថាចិត្តយីលីងវាខ្លះដល់ឥឡូវធរឥឡូវមានទីផ្សារឥឡូវនេះមានទុកចាប់ផ្ដើមមកចេះស្ដាប់ធរជារឿងមួយល្អអឺនេះមានសំណួរឈ្មោះសេងសំណាងឯងសួរតាចង់សួរពីមើលខែឆ្នាំអត់មុនពេលរៀបអាពាហ៍ពិពាហ៍ថ្មធ្វើវីដេអូច្រើនណាតាក់តងនឹងខែឆ្នាំណាហ្នឹងលោកតាក្រុមងុយគាត់មិនសូវចង់ឲ្យយើងជឿប្រមាណទេអីសារគាត់ថានឹងជាចេះតែចាំតគ្នាមកបើពុតវិញព្រះអង្គមិនឲ្យយើងពឹងផ្អែកប្រមាណទេព្រះអង្គសំដែងនៅក្នុងជីយ៉ាន់ជាមើលនៅក្នុងជីយ៉ាន់តោណាយ៉ាន់តោដែលលោកអាសាផោះភូមិអីឲ្យហ្នឹងក្នុងន័យប្រែថាពេលណាដែរឲ្យតែយើងធ្វើល្អដោយកាយដោយវិជ្ជាចិត្តពេលហ្នឹងពេលល្អអើបើជឿខែឆ្នាំហ្នឹងក៏ជឿតែអាត្មាមិនគាត់ទេប៉ុន្តែយើងរឿងផែនដីរឿងព្រះអាទិត្យរឿងថ្ងៃរឿងយប់ហ្នឹងអាត្មាថាល្អអាក្រក់ហ្នឹងវាមិនមែននៅលើថ្ងៃហ្នឹងប្រមាណវានៅលើយើងតើបើយើងងើបមួយមូម៉ៅអើហើយជេរបន្តិចបចោកូនបចោចៅអាហ្នឹងបាយទៅសູ້គូទាយណារេថ្ងៃហ្នឹងថ្ងៃសួយថ្ងៃខ្វក់ហើយមិនបើថឹកងើបឡើងវាសប្បាយវារីករាយវាស្រស់ថ្លានឹកគុណពុទ្ធពធប្រសងនឹកម៉ែនឹកឪមានចិត្តរស់រាយចែកទានខ្ញុំគិតថាភាពឃើញថាសរសើរគឺតិចក៏បានដែរចំណុចហ្នឹងវាយើងចំណុចមួយល្អនៅថៃយើងក៏មានល្អបើឥឡូវថ្មលើករឿងចំណុចល្អរបស់គេមួយពេលពលឹមឡើងជាពិសេសនៅបង្កកឬក៏នៅតាមខេត្តអីក៏ដែរគឺគេដាក់បាតហ្មងជានិមិត្តរូបនៃសិរីសួស្តីពេលព្រឹកពោះគេបានសាងអំពើល្អហើយរឿងសិរីសួស្តីមង្គលទ្រព្យសម្បត្តិហ្នឹងវាកើតជាមួយនឹងអ្នកដែលមានសិរីអ្នកមានសេរីគឺអ្នកដែលមានបុណ្យហើយអ្នកដែលមានបុណ្យហ្នឹងគឺថាពលឹមឡើងវាស្រស់វាស្រាយវាសុបាយវាអត់មានមូម៉ៅក្តៅក្រហាយជាណាពលឹមឡើង
បើកមកទទួលសេរីសួស្តីទទួលបន់ធ្វើទានជាមួយព្រះសង្ឃសប្បាយចិត្តទាំងពលឹមមកហើយគេទលាប់ដាស់កូនដាស់ចៅគេងើបទាំងពីពលឹមទៅអញ្ចឹងទៅទៅយូរយូរទៅវាទៅជាធ្លាប់រឿងហ្នឹងទៅអញ្ចឹងថ្ងៃខែហ្នឹងបើគិតថាយើងសប្បាយចិត្តយើងគិតថាពួកជួបជុំគ្នាពេលណាជុំគ្នាបានច្រើនគ្នាមិនរវល់អីច្រើនថ្ងៃហ្នឹងការទៅក៏បានហើយបើចង់ជឿគ្រូហោនោះក៏ជឿតែអាត្មាមិនគាត់ទេអររឿងចំណាយនេះស្មៃនិយាយរួចហើយមិញបាទអឺនេះវាបងប្អូនយើងសួរថាអាចឈឹមផៃនេះគឺថាមេដាបេដាស្រឡាញ់កូនអត់ស្មើគ្នាហើយគាត់ជេរដាក់ប្រដាសាកូនដែលគាត់ស្អប់តើកូននោះអាចត្រូវទទួលបណ្ដាសាដែរទេអាថាមិនដឹងថាស្ថានភាពគ្រួសារនឹងមិនមានរឿងអីបានទៅជាអញ្ចឹងទេប៉ុន្តែជាទូទៅយើងគិតថាម៉ែឪតែងតែស្រឡាញ់កូនបើស្រឡាញ់តិចច្រើនស្មើស្មើអីថ្មមិនដឹងឯងវានៅលើទឹកចិត្តម្ដាយឪពុកចឹងទៅជួនកាលទៅកូននឹងល្អធំទៅចេះដឹងគុណម៉ែឪចឹងទឹកគោគាត់ទូទុននៅលើកូននឹងច្រើននៅជួនកាលកូនខ្លះវាខូចវាខិលវាបោឡែទៅគាត់មួម៉ៅទៅគាត់ជេរបន្តិចប្រដាសាម្ដងមកកាលអីចឹងទៅក៏មានប៉ុន្តែថាឲ្យគាត់មានចិត្តឲ្យកូនវិនាសអន្តរាយអាហ្នឹងភិកច្រើនណាជាភិកច្រើនហ្នឹងមិនទេអានេះវាមានពេលខ្លះដែរមានកម្មពីវិរិយអីមួយគ្នាទៅក៏អាចអញ្ចឹងដែរបើសួរថាបើឧទោសថាគាត់ដាក់ប្រដាសាមែនយើងទទួលតែអីអានឹងវានៅលើកម្មយើងទេបើយើងមានបាបកម្មហ្នឹងមិនបាច់ចាំតបាច់ម៉ែដាក់ប្រដាសាទេដើរទៅគ្រោះថ្នាក់ឡានបុកមុតចោលលួចអីចឹងទៅអានឹងបាបកម្មបើក្នុងរឿងមួយដែរកូនហ្នឹងវាជួយចិត្តដើរលេងហើយម៉ែហាមមិនស្ដាប់អញ្ចឹងគាត់ថាឯងទៅឯងទៅទៅឲ្យក្របីវត្តងប់ឯងអនុបានម៉ែឲ្យទៅរត់ប្រាច់មែនទៅដល់ចូលក្នុងព្រៃហ្នឹងស្អប់កំបីមកមែនមកដល់រត់វឹបវឹបវឹបមកបើកូននោះវាឆ្លាតដែរវារត់អត់តន់ទេរត់គេចអត់តន់ទេព្រោះកំបីមកអញ្ចឹងស្រាប់ប៉ះវាអង្គុយលើកដៃប្រណមមកថាបើម៉ែជេរអញដាក់ប្រដាសាអញមិញហ្នឹងគាត់ចង់ឲ្យកំបីវត្តអញមែនសូមឲ្យកំបីនឹងមកវត្តអញចាស់ប៉ុន្តែថាគាត់និយាយគាត់ណាប្រឡាចអញទេអត់មានដំណងចង់ឲ្យកំបីវត្តទេសូមឲ្យកំបីនឹងចេញតែឆ្ងាយតែអាកំបីនោះមកទៅវាតាក់ព្រៃរត់ទៅផ្លូវណាបាត់ចឹងទៅតែនឹងមានរឿងចឹងដែរអញ្ចឹងចាំអត្មាក៏ជួយចូលរួមដែររឿងអាពាក្យសម្ដីពាក្យសម្ដីគ្រូហៅនេះមួយពាក្យសម្ដីម៉ែឪទី2ពាក្យសម្ដីរបស់គ្រូយើងនឹង3យើងបានខ្មែរយើងមានពាក្យមួយគ្រូទាយម្ដាយថាហ្នឹងបើបើទាយអាត្មាតែអាត្មាខ្លួនឯងផ្ទាល់ក៏ធ្លាប់មានពិសោធន៍មិនទៅជួសទូទាយស្អីទេគាត់ហ្នឹងមិនដឹងជាល្មិចគាត់យកទូរស័ព្ទហ្នឹងទៅសួរលេខអីតាអីចឹងទៅគាត់សួរទៅអូលេខព្រះអង្គហ្នឹងអត់ល្អលេខសួយហើយអាពាក្យសម្ដីរបស់គ្រូហ្នឹងវាប៉ះពាល់សតិអារម្មណ៍របស់យើងអាថាម៉ាមិនដឹងសុំគាត់ឲ្យទាយហ្មងគាត់យកទូរស័ព្ទទៅទាយចឹងទៅហើយជាយើងចេះតែបារម្ភហេតិចមិនល្អដូចគ្រូថាចឹងទៅហើយដល់ចុងក្រោយគ្រូទាយតែទាយអាថ្មហ្នឹងស្លាប់បាត់ទៅហើយជាប់បែងផងស្អីផងអញ្ចឹងទៅអញ្ចឹងថាបើយើងរឹងប៉ឹងក្នុងជីវិតហ្នឹង
ជីវិតនោះវាមានពេលខ្លះបានល្អមានពេលខ្លះបានមិនល្អជារឿងធម្មតាចឹងប្រឹងប្រែងទៅក៏បានខ្លះទៅមិនបានខ្លះទៅបើយើងមានស្មារតីមានបញ្ញាយើងអត់ចាំបាច់ទៅពឹងពោរអ្នកណាមើលអីទេគេមកជិះមើលជោគគេពឹងមកអ្នកខ្លះតេមកព្រះអង្គចេះទូទាយអត់អ្នកខ្លះមេសសេមកអាត្មាថាអាត្មាទាយឲ្យខ្លួនឯងនឹងទាយមិនត្រូវផងអាត្មាទាយឲ្យញោមទាយមិនកើតដែរអើវិញយើងអូអូវារឹងប៉ឹងតើយើងសំពីងបុណ្យសំពីងបាបពេលខ្លះយើងបានពេលខ្លះយើងមិនបានអាហ្នឹងយើងទៅធ្វើម៉េចយើងជីវិតហ្នឹងវាអញ្ចឹងវាមានពេលខ្លះឡើងចុះវិញនិយាយវាធ្វើដំណើរតាមផ្លូវវាមានពេលខ្លះកលិកកលុកកលៈពេលខ្លះដីស្មើអញ្ចឹងហើយវាយើងទៅខាត់មិនបានមានបញ្ញាអញ្ចឹងទៅយើងមិនសូវពឹងផ្អែកទៅលើគេដល់តែគេថាហ្នឹងចាប់ផ្ដើមភ័យព្រួយបារម្ភមិនស្រួលទេក៏អញ្ចឹងបើមានទោសមានប៉ៃអីជាមួយឪពុកម្ដាយហ្នឹងថ្មាថាឲ្យទៅសុំកម្មាទោសអីគាត់ធ្វើទៅកុំបដែតបដោយកុំធ្វើទោសជាមួយឪពុកម្ដាយហ្នឹងមិនកម្មពៀណាអាត្មាធ្លាប់ជួបអ្នកដែលឆ្លោះជាមួយឪពុកម្ដាយរឿងខឹងម៉ែចែកទ្រព្យមិនស្មើគ្នាហើយម៉ែឪខំរកស៊ីទិញដីជីចំការអីចឹងដល់កូនធំធំទៅក៏ចែកដីស្លីហ្នឹងឲ្យទៅហើយវាដីហ្នឹងវាមិនដែលអីស្មើគ្នាវាមានពីកពោកវាមានអីចឹងទៅហើយជួនកាលទៅគាត់អាណិតអាណាក្រជាងគេឲ្យរៀងច្រើនតិចទៅហើយកូននេះហ្នឹងវាមិនប្រោមកឆ្លោះបកែកគ្នាប្តឹងឡើងតុលាការកាត់កាលម៉ែឪចោលហើយដល់ពេលវាចឹងទៅអាវល់ត្នាត់ត្នែងអាត្មាតាមមើលទៅផ្ទះធំបបិនវិហារដីចការមុខលបលអលត់អលីយអស់លីងហើយទៅសួរគ្រូទាយគ្រូទាយថាអើយភ្នោឪហ្នឹងក្តៅឲ្យយកទឹកមកក្អមយកទៅចាក់លើភ្នោហ្នឹងទៅអាត្មាជិះគិតថាអោលោកអីទៅចាក់ហ្នឹងទៅចាក់នឹងសងឈ្នះទេមើលទៅកាត់កាលឪចោលហើយគាត់នៅយកទឹកមកក្អមទៅចាក់ហ្នឹងចាក់មិនឈ្នះទៅអាហ្នឹងអញ្ចឹងវាថាធ្លាប់មានមាត់តូចមាត់ធំអីជាមួយពុកម្ដាយហ្នឹងក៏ទៅថ្វាយគុំសុំកម្មាទោសជាពិសេសចូលឆ្នាំអីចឹងទៅផ្ទះទៅសបាយហ្នឹងក៏ឆ្លៀតពេលហ្នឹងជំរាបជូនបងប្អូនជាពិសេសនៅស្រុកខ្មែរដែលមានពេលទៅលេងផ្ទះសបាយហ្នឹងឲ្យទៅដល់ផ្ទះសបាយហ្នឹងថ្វាយគុំម៉ែថ្វាយគុំឪគុំគាត់ទៅជំរាបសួរជំរាបសួរហ្នឹងវាធម្មតាពេកយើងជំរាបសួរអ្នកណាក៏បានដែរទៅដល់លុតជង្គង់ថ្វាយគុំក្បាលដល់ដីបើគាត់នៅជាមួយគ្នាថ្វាយគុំរួមទៅបើថានៅផ្សេងគ្នាថ្វាយគុំម៉ែម្ដងឪម្ដងឧថាគុំអៀនគុំខ្មាស់គុំធ្ងន់ដៃយើងមកវត្តយើងថ្វាយគុំលោកទៅដើមឈើថ្វាយគុំដើមឈើដុំថ្មថ្វាយគុំដុំថ្មបានហើយដល់ពេលពុកម្ដាយខ្លួនឯងនឹងអ្នកខ្លះទៅអៀនអាថាបើធ្លាប់ទៅកូនសិស្សនៅបញ្ញាសាស្ត្រគ្រូដាក់ផែនការឲ្យទៅផ្ទះត្រូវតែថ្វាយគុំឲ្យថតយកឲ្យគ្រូមើលទៀតបានជាប់ហើយយូរទៅសួរទៅថាឥឡូវវាជាទម្លាប់វិញអវិជ្ជាពោជ័យសេរីសួស្តីមង្គលមែនតែនហ្នឹងអញ្ចឹងថ្មចុះពីបន្ទោចុះពីឡានទៅដល់គឺថ្វាយគុំគាត់នៅតាណាក៏ដោយថ្វាយគុំគាត់ហើយមកវិញក៏ទៅថ្វាយគុំគាត់លាមកវិញដែរថ្មដូចយូរដែរនេះអឺបងមានបងប្អូននៅភីតាលីទៅចង់ទៅជួបព្រោះថ្ងៃស្អែកមានអីបើអាចទៅមកពីផឹកបាននៅវត្តនៅវត្តរីវៀវត្តលោកឧបាសផលអឺនេះមានអ្វីជាប្អូនប្រុសម្ដងឈ្មោះឧបបរមីថាធ្វើដូចម្ដេចដើម្បីគេងលក់ម្ដាយកណាគេងបានតែកន្លះម៉ោងទៅពេលយប់ហើយពេលខ្លះមិនគេងតែម្ដងអូអានឹងវាតាក់ទងនឹងរឿងស្ថានភាពផ្លូវចិត្តនឹងវាធ្ងន់ធ្ងរហើយដែលគេងមិនលក់ហ្នឹងអឺ
ទៅជួបលោកគ្រូពេទ្យផ្នែកចិត្តសាស្ត្រហ្នឹងក៏គេអាចជួយថ្នាំខ្លះអាចសម្រួលអារម្មណ៍ហើយផ្សំនឹងការស្ដាប់ធម៌ធ្វើសមាធិខ្ញុំគាត់ថាពីបកស្រាយច្រើនដែររឿងហ្នឹងរៀនប្រមូលចិត្តប្រមូលអារម្មណ៍ឲ្យនឹងណូព្រោះអាគូក្បាលហ្នឹងយូរយូរវាទៅជាធ្លាប់ដេកអត់លក់ដល់ធ្លាប់ដេកអត់លក់ពិបាកមែនតើរឿងច្រើនត្រូវនិយាយអាហ្នឹងអានេះឈ្មោះមេងជីឌីធម្មខ្ញុំចង់ដឹងពីវិធីរក្សាសតិអានេះបើសិនយើងអ្នកខ្លះទៅខ្សោយស្មារតីដើរចូលបន្ទប់មិនដឹងទៅរកអីក៏មានអ្នកខ្លះទៅវ៉ែនតានៅដាក់លើភ្នំក្បាលហ្នឹងដើររកវ៉ែនតាកម៉ានៅកកដើររកកម៉ាក៏មានចឹងបានពុទ្ធលោកឲ្យយើងចម្រើនស្មារតីឬក៏សតិឬក៏ក្នុងធម៌លោកហៅសតិប្បដ្ឋានហ្នឹងគ្រប់ពេលវេលាគ្រប់ឥរិយាបថទាំង4ដែលដើរឈរអង្គុយហ្នឹងត្រូវមានស្មារតីនៅនឹងខ្លួននឹងជាប្រចាំស្លៀកពាក់ដេកដើរចូលបន្ទប់ទឹកអង្គុយនិយាយស្ដីនៅស្ងៀមអីហ្នឹងគឺស្មារតីនៅនឹងខ្លួនរហូតចឹងតែមានកាយានុបស្សនាសតិប្បដ្ឋានការតាមដានសកម្មភាពផ្លូវកាយនឹងទាំងពីទាំងហើមចេញទាំងហើមចូលអីជាដើមដេកដើរឈរអង្គុយងាកទៅឆ្វេងងាកទៅស្តាំអីអីចឹងឲ្យមានស្មារតីនៅជាប្រចាំចិត្តានុបស្សនាសតិប្បដ្ឋាននិយាយពីការតាមដានចិត្តរបស់យើងចិត្តល្អចិត្តខឹងចិត្តច្នែនចិត្តស្អប់អីហ្នឹងឲ្យមានស្មារតីទៅជាមួយជាប់រហូតចឹងហ្នឹងអឺនឹងទៅកាពេលវេលានិយាយច្រើនបងខ្ញុំកណានិយាយជាសរុបថាបើយើងនិយាយពីឧទាហរណ៍ប្រៀបធៀបឬថានៅផ្ទះអ្នកធំអ្នកមានអញ្ចឹងគេដាក់ធ្វើលបងឲ្យដាក់កាមេរ៉ាសវត្ថិភាពឲ្យដាក់ប៉ូលីសនៅនឹងទៀតដើម្បីតាមដានកុំឲ្យមានចោរមានអីមកចូលក្នុងតែអ្នកធំនឹងយ៉ាងណាតលចិត្តរបស់យើងតលមានបលិះការពារចិត្តមានកាមេរ៉ាសុវត្ថិភាពការពារចិត្តនឹងតែចង់និយាយតកតងរឿងសតិនឹងតលដឹងអូចិត្តខាំងមកចិត្តច្នែតមកឲ្យអូចិត្តមានអ្នករឿងស្អឹងមកអូចិត្តបន់មកឲ្យចិត្តល្អមកមើលដឹងថាណាភីវខូចណាភីវល្អហើយបើភីវខូចឆាប់ឲ្យវាចេញទៅវិញភីវល្អឲ្យមកនៅនឹងឲ្យបានច្រើនចឹងហើយស្មារតីនឹងនៅជាមួយយើងរហូតជាអង្គរៈឬក៏ជាអង្គទីគរការពារថ្លើមយើងចឹងតែឧទាហរណ៍អូច្រើនណាស់អូឆ្លើយមិនអស់ទេអូនៅចុងខែបានត្រឡប់ទៅវិញទៅខ្មែរវិញអឺនេះអាត្មានៅមានគេសួរឈ្មោះម៉ារឌីនូអាត្មានៅ What River នៅរដ្ឋ Massachusetts never អឺមានសំណួរនេះអាត្មាមានសំណួរគេសួរនេះថាដូចថាគេធ្វើខុសហើយយើងលើកលែងទោសឲ្យគេតើគេរួចពីបាបអត់យ៉ាងអឺបើថ្មថ្មថាបើយើងលើកលែងទោសឲ្យគេយើងអ្នករួចពីបាបពីព្រោះយើងអត់ចងកម្មពីទៀតអាហ្នឹងយើងផុតពីការចងគំនុំណាយើងលែងមានកម្មពីជាមួយអ្នកហ្នឹងហើយប៉ុន្តែអ្នកនោះមិនប្រកាសថារួចពីបាបទេអ្នកនោះបើមានគំនុំគុំគួនមួយយើងអ្នកនឹងនៅតែបាបហ្នឹងអឺអាចថា
មិនប្រកាសថាអ្នកនឹងយើងអ្នកនឹងមកសងយើងពីជាតិជាតិមុខជាតិក្រោយអីទេអត់ទេទៅមានកម្មពៀរនេះណានោះទៅឧទាហរណ៍ថាខ្ចីលុយយើងមិនសងយ៉ាងតើហើយដល់ពេលបាបកម្មនោះអាចទៅជាតិមុខទៅកូនមកពីណានោះឈឺផងជាប់គុកជាប់ច្រវាក់លក់ផ្ទះលក់ស្បែកដើម្បីទៅមើលកូននឹងទៅអាហ្នឹងក៏មានដែរអញ្ចឹងបើយើងលើកលែងទោសឲ្យគេយើងរួចយើងរួចពីបាបរួចពីអាចិតខੰងរបស់យើងច្រើនប៉ុន្តែចិត្តហ្នឹងវល់វាយស្មុគស្មាញ stress អ្នកខ្លះអ្នកមានអ្នកខ្លះមានអុកញ៉ាសិទ្ធិហ្នឹងណាយប់ឡើងគេលក់ឲ្យសលេបឆ្នាំលេបឆ្នាំគេលក់ពីរគ្រាប់អីបងគេលក់អញ្ចឹងវាជារឿងមួយគ្រោះថ្នាក់សម្រាប់ទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តអញ្ចឹងតអៀនអប់រំចិត្តនឹងតាំងពីដើមមកមិនតល់ថាមានបញ្ហាផ្លូវចិត្តហើយបានអប់រំទេទាំងក្មេងទៅទម្លាប់តល់ថាម៉ែឪនឹងយល់ដែរថាការអប់រំចិត្តនេះវាមិនមែនតល់ថាយើងចាស់បានចាំបាច់ត្រូវអប់រំចិត្តមែនទេពេលណាក៏យើងត្រូវតែរៀនហ្វឹកហាត់ចិត្តនឹងឲ្យបានល្អដែរវិធីសាស្ត្រមួយដែលកុំឲ្យចិត្តនឹងវាល្វើល្វាយខ្លាំងពេកពពុទ្ធលោកសំដែងពីរឿងការចម្រើននៅស្មារតីជានិច្ចកាលក្នុងអរិយបទទាំង4ដេកដើរឈរអង្គុយនិយាយស្ដីចូលបន្ទប់ទឹកស្លៀកពាក់ខោអាវហូបបាយហូបទឹកអីទាំងអស់ហ្នឹងសុទ្ធតែជាឱកាសពេលវេលាសម្រាប់យើងអាចចម្រើនស្មារតីបានណាហើយស្មារតីនេះវាជួយយើងកុំឲ្យវង្វេងច្រើនពេកឧទាហរណ៍ថាបើយើងដូចយើងមានអង្គរៈតាមការពៀរខ្លួនអញ្ចឹងស្មារតីហ្នឹងបើចិត្តហ្នឹងវាគិតរឿងអីផ្ដេសផ្ដាសខឹងគេស្មារតីហ្នឹងដឹងប្រាប់ចិត្តថាណែលោកចិត្តឯងគិតខុសហើយខឹងគេហើយបើច្នៃគេស្មារតីហ្នឹងមកប្រាប់ថាណែលោកចិត្តឯងហ្នឹងគិតខុសហើយច្នៃគេហ្នឹងមិនល្អទេហើយបើវល់វាយទៅរឿងអតីតកាលចុះស្ដាយក្រោយអ្វីដែលខ្លួនធ្លាប់ធ្វើខុសហ្នឹងស្មារតីហ្នឹងសតិហ្នឹងប្រាប់ថាណែចិត្តឯងខុសហើយអាហ្នឹងលើលើវាយាយមិនល្អទេអានេះស្មារតីនឹងវាដូចថាយើងអ្នកម្ចាស់គោដឹកគោឲ្យស៊ីស្មៅតាមព្រឺសែអញ្ចឹងកាលណាគោនឹងវាស៊ីស្រូវគេយើងជាម្ចាស់នឹងទាញកុំឲ្យវាស៊ីយ៉ាងណាស្មារតីនឹងជួយទាញចិត្តកុំឲ្យលើលើវាយបើថាគិតរឿងខੰងគេគិតស្អប់គេអាចិត្តនឹងវាស្មារតីនឹងប្រាប់ថាណែខុសហើយណាខុសផ្លូវអានឹងដូចថាបើយើងនិយាយពីយើងបើកឡានវិញយើងបើកទៅយើងឃើញភ្លើងក្រហមស្មារតីនឹងប្រាប់ថាភ្លើងក្រហមឲ្យកុំទៅមុខទៀតយ៉ាងណាការចម្រើនស្មារតីក្នុងជីវិតប្រចាំថ្ងៃហ្នឹងវាជួយយើងជួយទាញចិត្តយើងនឹងកុំឲ្យវាឧស្សាហ៍ធ្លាក់ទៅក្នុងផ្លូវដែលមានគ្រោះថ្នាក់ពេលអង្គុយពេលដេកពេលដើរពេលឈរពេលធ្វើកិច្ចការងារអីហ្នឹងមានស្មារតីទៅជាមួយយើងនឹងវាជួយចិត្តថាជួនកាលទៅដើរចូលបន្ទប់មិនដឹងថាចូលទៅរកអីសួរខ្លួនឯងមិនដឹងទៅរកស្អីវាភ្លេចបាត់ទៅអាហ្នឹងមនុស្សខ្សោយស្មារតីវិញវើលវាច្រើនណាចឹងបានការចម្រើនសតិប្បដ្ឋានមានឧបការៈខ្លាំងណាមានឧបការៈហ្នឹងចង់និយាយថាស្មារតីហ្នឹងជួយឲ្យជីវិតរបស់យើងហ្នឹងបានរឹងមាំ
បើទោះជាមានពេលខ្លះមានរឿងល្អកើតឡើងក្តីមានរឿងមិនល្អកើតឡើងក្តីស្មារតីនឹងវាជួយទប់ឲ្យយើងមានភាពរឹងមាំនៅក្នុងចិត្តវាមានបញ្ញាទៅជាមួយដែរថាជីវិតនឹងវាមានល្អវាមានអាក្រក់អញ្ចឹងវាមានរឿងទាស់ចិត្តវាមានរឿងពេញចិត្តខ្លះអញ្ចឹងវាជារឿងធម្មតានៃជីវិតនឹងអញ្ចឹងវាធ្វើឲ្យយើងនឹងអាចប្រឈមមុខនឹងការពិតដែលកើតឡើងក្នុងជីវិតនឹងបានមិនឲ្យយើងប្រឡងធ្លាក់ទាំងស្រុងឯងអ្នកដែលមានបញ្ញាស្មារតីតិចហ្នឹងពេលមានរឿងគេសរសើរជួបាស់ជើងអាហ្នឹងប្រឡងធ្លាក់ហើយបើគ្រាន់តែគេបង្អាប់បន្តិចបន្តួចងខឹងអាហ្នឹងធ្លាក់ដែរប្រឡងធ្លាក់បើស្មារតីហ្នឹងប្រាប់ចិត្តថាជីវិតហ្នឹងវាមានអញ្ចឹងណាវាមានពេលខ្លះបានល្អពេលខ្លះបានមិនល្អវាមានបញ្ញាមួយចេះទទួលស្គាល់ថាបើថានិយាយពីថាជ្រូកមិនកុំឲ្យធ្វើជ្រូកកុំឲ្យរៀទៅក្តៅជីវបើភ្លើងវាត្រូវតែក្តៅយ៉ាងណាជីវិតហ្នឹងវាតែងតែមានរឿងកើតឡើងល្អខ្លះអាក្រក់ខ្លះជាធម្មតាកើតជាអុកញ៉ាសិទ្ធិនៅលោកសង្ឃក៏នៅតែមានគេជេរនៅតែមានគេសរសើរវាជារឿងធម្មតាអញ្ចឹងអញ្ចឹងយើងអត់ភ័យយើងអត់បារម្ភខ្លាំងពេកទេតែបាត់ថាយើងមនុស្សម្នាក់ម្នាក់ហ្នឹងសត្វតែចង់បានល្អពិតមែនក្នុងជីវិតហ្នឹងគ្មានអ្នកណាចង់បានមិនល្អឯងប៉ុន្តែវាមិនមែនចេះតែតាមចេះតែបានតាមចិត្តចង់អញ្ចឹងឯងហើយអាហ្នឹងវាតលើយើងចម្រើនរៀនសំស្មារតីរឹងមាំហ្នឹងហើយនឹងបញ្ញាញាណហ្នឹងតាំងពីទូចទៅតាមការស្រាវជ្រាវឃើញថាមនុស្សសម័យនេះទៅខ្ញុំកណាស់ផ្នែកវាទៅអានអត្ថបទហ្នឹងមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរច្រើននៅប៉ារុស៊ីមកព្រឹកមានអ្នកដែលទៅយកថ្នាំឬក៏ពិគ្រោះយោបល់ផ្លូវចិត្តហ្នឹង300អ្នកតាមមកព្រឹកគេអាហ្នឹងអ្នកដែលឈឺហើយហើយអ្នកដែលឈឺថ្មីមួយថ្ងៃលោកគ្រូប៉ែតពេលរុស៊ីគាត់ប្រាប់ថាមានប្រហែលជា1000នាក់អ្នកដែលទៅរោទទួលសេវាកម្មព្យាបាលហ្នឹងប៉ុន្តែក្នុងចំណោម1000នាក់ហ្នឹងមានប្រហែលជា500នាក់ឯដែលមានបញ្ហាផ្លូវចិត្តហ្នឹងវាជារឿងគ្រោះថ្នាក់មួយហើយក្នុងចំណោមមនុស្សដែលមានវិបត្តិផ្លូវចិត្តហ្នឹងគេរកឃើញថាយុវជនមានអត្រាខ្ពស់ជាងមនុស្សចាស់ហើយជាងគេសួរសំណួរទៅហេតុអីបានជាយុវជនមានវិបត្តិផ្លូវចិត្តច្រើនជាងមនុស្សចាស់ចម្លើយមួយឆ្លើយថាមកពីមនុស្សចាស់មានបទពិសោធន៍ជីវិតអាចទទួលយករឿងរ៉ាវដែលកើតឡើងក្នុងជីវិតហ្នឹងបានច្រើនជាងក្មេងក្មេងថ្មីថ្មោងគាត់ណាស់បានអីមិនដូចចិត្តបន្តិចម៉ែស្ដីឲ្យបន្តិចប្រឡងធ្លាក់បន្តិចសង្សារបែកចិត្តបន្តិចខោចចិត្តយកហ្មងអញ្ចឹងបានការអប់រំចិត្តហ្នឹងមិនមែនសម្រាប់តែមនុស្សចាស់ទេការរក្សាគុណភាពចិត្តគំនិតហ្នឹងគឺត្រូវចាប់ផ្ដើមពីក្មេងទៅតលើយើងចេះអត់ធន់វាមិនអ្វីចេះតែបានតាមចិត្តយើងគ្រប់ពេលវេលាម៉ែក៏មិនអាចធ្វើឲ្យត្រូវចិត្តកូនរហូតដែរកូនក៏មិនអាចធ្វើត្រូវចិត្តម៉ែរហូតដែរតលមានខន្តីមានការអត់ធន់ក្នុងជីវិតហ្នឹងវាជាថ្នាំព្យាបាលត្បិតថាការអត់ធន់ហ្នឹងវារៀងពិបាកមែនដូចជាថាយើងលេបថ្នាំក្តៅខ្លួនអញ្ចឹងឬក៏ថាយើងលេបស្ដៅអញ្ចឹងយើងបុកស្ដៅលេបឬក៏លេបថ្នាំប៉ារ៉ាអញ្ចឹងវាល្វីងប៉ុន្តែវាអាចធ្វើឲ្យយើងបាត់ក្តៅខ្លួនយ៉ាងណាការអត់ធន់នៅក្នុងជីវិតហ្នឹងវាអាចធ្វើឲ្យយើងចេះតស៊ូហើយវាទាញយើងកុំឲ្យធ្វើអីដែលខុសឆ្គងអញ្ចឹងវាទាល់តែចេះអត់ធន់តាំងពីទូអញ្ចឹងទៅកុំឲ្យប៉ះឆៅយូរយូរវាខូចចិត្តណាបើនិយាយពីថា
កំហឹងនឹងវាជាមេរោគឬក៏ជាសត្វល្អិតដែលនៅក្នុងចិត្តរបស់យើងវាដូចជាថាខ្លួនយើងនឹងសម្បូរសត្វល្អិតតែហេតុដល់អញ្ចឹងយើងហូបអីទៅក៏វាមិនសូវបានមានរសជាតិដល់យើងអ្នកហូបដែរពីព្រោះអាសត្វល្អិតហ្នឹងវាស៊ីយ៉ាងណាក្នុងចិត្តរបស់យើងហ្នឹងវាមានមេរោគច្រើនមេរោគអន់ចិត្តមេរោគចំណែនមេរោគរាងមូម៉ៅមេរោគរាងល្វើល្វាយហើយដល់អញ្ចឹងអាយើងហ្នឹងវាអត់សូវបានមានសេចក្តីសុខប្រមាណពីព្រោះអាមេរោគហ្នឹងវាធ្វើបាបយើងរហូតវាធ្វើទុកបុកម្នេញក្នុងខ្លួនយើងហ្នឹងវាអាសាប់អសល់ហើយយើងហូបអីទៅក៏វាមិនសូវបានដល់ចិញ្ចឹមសរីរៈរាងកាយដែរយ៉ាងណាក្នុងជីវិតហ្នឹងវាតលឲ្យយើងដឹងថាវាមានមេរោគក្នុងចិត្តរបស់យើងវាមានខ្មោចមកសន្ធិដ្ឋនៅក្នុងចិត្តរបស់យើងហ្នឹងខ្មោចខាងមូម៉ៅក្តៅក្រហាយស្អប់គុំគួនហ្នឹងហើយតើមានស្មារតីមួយតាមដានចិត្តរបស់យើងនឹងជាប្រចាំតែម្ដងវាហាក់ដូចជាថាយើងដាក់សន្តិសុខនៅមុខផ្ទះការពារកុំឲ្យចោរចូលអញ្ចឹងឬក៏ដាក់កាមេរ៉ាសុវត្ថិភាពនៅមុខផ្ទះដើម្បីមើលថាមានអ្នកណាចូលចោរឬក៏មនុស្សល្អបើមនុស្សល្អយើងបើកឲ្យចូលបើចោរយើងអត់ឲ្យចូលទេយ៉ាងណាចិត្តរបស់យើងហ្នឹងត្រូវតែមានកាមេរ៉ាសុវត្ថិភាពមួយត្រូវតែមានសន្តិសុខមួយការពារដេញអារឿងអាចិតណាអាក្រក់ៗកុំឲ្យចូលអារឿងណាអាក្រក់ៗកុំឲ្យចូលហើយទទួលយកតែរឿងល្អៗយើងមិនអាចហាមឃាត់រឿងមិនឲ្យកើតឡើងបានទេប៉ុន្តែយើងហាមឃាត់អាកំហឹងមួម៉ៅក្តៅខាយឬការចំណែននឹងយើងដេញវាចេញអានឹងជាភ្ញៀវអាក្រក់ហើយភ្ញៀវល្អភ្ញៀវញញឹមរស់រាយរាក់ទាក់ភ្ញៀវការលើកទឹកចិត្តការផ្ដល់កម្លាំងចិត្តការសរសើរភ្ញៀវគឺការចេះសង្គ្រោះដល់អ្នកដទៃហ្នឹងអាហ្នឹងយើងដាក់សន្តិសុខមួយគឺស្មារតីហ្នឹងស្មារតីហ្នឹងគឺវាតាមដានមើលថាមុននឹងចូលហ្នឹងតើភ្ញៀវនឹងភ្ញៀវអាក្រក់ឬក៏ភ្ញៀវល្អបើភ្ញៀវអាក្រក់ចាំឲ្យចូលភ្ញៀវអាក្រក់អត់ឲ្យចូលទេបើភ្ញៀវល្អចាំឲ្យចូលអាហ្នឹងហើយស្មារតីហ្នឹងត្រូវតែតាមដានឧទាហរណ៍ថាបើយើងដាក់សន្តិសុខវិញដើម្បីកុំឲ្យចោរចូលផ្ទះយើងដាក់តាមដានផ្លាស់វេនគ្នា3វេនណាឧទាហរណ៍ឬក៏តាមក្រុមហ៊ុនយើងវាមានសន្តិសុខ3វេនណាមកវេន8ម៉ោងមកវេន8ម៉ោងយ៉ាងណាចិត្តរបស់យើងនឹងគឺថាត្រូវមានស្មារតីនឹងតាមដានរហូតចឹងទៅអញ្ចឹងការចម្រើនសតិស្មារតីការចម្រើនសមាធិការធ្វើឲ្យចិត្តនឹងមានកម្លាំងរឹងប៉ឹងមានសមត្ថភាពអាចគ្រប់គ្រងជីវិតបានមានសមត្ថភាពអាចទប់ទល់នឹងរឿងរ៉ាវអ្វីដែលកើតឡើងក្នុងជីវិតបានហ្នឹងត្រូវតែនៅជាប្រចាំជាមួយខ្លួនយើងជាអង្គរៈជាសន្តិសុខជាកាមេរ៉ាសុវត្ថិភាពតាមដានមើលថាមុននឹងចូលផ្ទះហ្នឹងត្រូវរើសហ្នឹងណាគូក្បាលយើងនេះវាមិនមែនជាធុងសម្រាមវាមិនមែនជាគំនរសម្រាមទេគូក្បាលយើងហ្នឹងមានតម្លៃណាស់ប៉ុន្តែមនុស្សភាគច្រើនណាស់ដែលចូលចិត្តដើរប្រមូលសម្រាមមកដាក់ក្នុងគូក្បាលអារឿងគេជេរគ្នាអារឿងគេស្អប់គ្នាអារឿងគេនិយាយដើមគ្នាអារឿងក្តៅក្រហាយហ្នឹងចូលចិត្តយកមកទុកក្នុងគូក្បាលហ្នឹងណាអញ្ចឹងវាសម្បូរមេរោគគូក្បាលយើងហ្នឹងចិត្តយើងហ្នឹងវាសម្បូរមេរោគអាស្ដាប់ឬក្តៅក្រហាយហ្នឹងវាធ្វើឆ្លងអាក្តៅក្រហាយហ្នឹងមកចូលក្នុងខ្លួនយើងដែរអញ្ចឹងខ្ញុំកណ្ដាលសុខភាពមិនលើកវែងឆ្ងាយទៅទៀតទេគ្រាន់តែថាដើម្បីឲ្យជីវិតរឹងមាំដើម្បីឲ្យចិត្តមានសមត្ថភាពគ្រប់គ្រាន់ដើម្បីគ្រប់គ្រងខ្លួនយើងបានហើយដើម្បីឲ្យយើងអាចរស់នៅដោយភាពរឹងប៉ឹងចាំបាច់ត្រូវតែមានស្មារតីជានិច្ចកាលក្នុងជីវិតហ្នឹងនិយាយសារថ្មីម្ដងគឺថាទាំងដេកដើរឈោងអង្គុយស្លៀកពាក់ហូបចុកនិយាយស្ដីគ្រប់ឥរិយាបថទាំង4ហ្នឹងគឺថាយើងមានស្មារតីតាមដានចិត្តរបស់យើងណា
ตามด้านจัดบาเยื่อนึงเวียเตยหน้าเวียฮาฮาเวียหรือเวียมันนึกได้หรือเวียหรือเวียเชิญหรือเราการจุงือสเตรหรือเราเมียนวิบัติเพลย์จัดนั้นได้ซาปะดาวจัดนั้นเข้าปะดาวจัดนั้นเอาเวียฮาฮาขมีนเนี่ยตีนขมีนเนี่ยนายน้อมมารู้เนยจมูกครูนยืนไว้เวียเตยรู้เนยจมูกเนี่ยดอกเตยเวียอัดเตะเนื้อวิคลายตัวจีโฮมเลยฮะวิอัดเมียนตีจมรอกดอลมันนึกอัดเมียนตีจมรอกวิไม่บานสอกวิอัดเตะเนื้อผองอย่างนั้นจัดแต่อัดเมียนตีจมรอกวิอัดมันเนื้อจมูกเยอะเงี้ยวิเตะกึศคังอันนี้ตีสอบอันนู้นตีวิเตะจันไนอันนี้ตีดันจังชีวิตนั้นวิพยาปราณในจมูกเกวิอัดจัดนั้นวิพยาปราณมูกเกวิอัดบานมารู้เนื้อจมูกครูนัยยังสเตะสมาร์ดได้นั้นเย็นจัดจัดนั่งอ่ะผมเอาเวียตัวตับได้ตับได้ดาวตัวเนยจมูกเกี่ยวอัดบานสอกเลยตอนเลยโยจัดนั่งมันเนยจมูกครูนยืงบานเฉินยืงเมียนสกัดสอกก็ให้ยืงมือไทยจัดนั่งผมเอาจะไหนน่ะสอบขังอ่ะมูมาอื่นนั่งจะตะโจวีไปเมาตัวยืงดันวิจัยอย่างไรนั่งยืงบานสอกเฉินนั่งไงเข้มขนาดมาเพียบโจรวมปนังไงเขาเมียนกันจำไม่ได้ติดต่อ